ស្ដីមួយមួយអស់នេះថ្ងៃនេះមានអឺ13 Pro Max 128 G Apple Part គឺនេះស្រួយ Apple នេះសំណុំស៊ីនណា98%អានេះក៏ដូចគ្នាសំណុំស៊ីនដូចគ្នាស៊ីនអត់ដូចគ្នាណា Apple ដូចគ្នានេះ Apple Part ដូចគ្នាអញ្ចឹងតម្លៃគេដល់420ដូចគ្នាណានេះថ្មបាន89នៅថ្ម88ចឹងខុសនៅ10%យើងមិននិយាយ12 Pro នេះគិតឲ្យពី20វាមានទ្រាប់ SIM ស្រាប់ហ្នឹងណាហើយមានទ្រាប់ SIM ស្រាប់ហើយកាមេរ៉ាច្បាស់មកក្រោយនេះ 256G បាទ 256G បាទអេក្រង់ GX តែប្រើទ្រាប់ SIM នេះតែ11 Pro Max 11 Pro Max នេះគិតឲ្យ170អេក្រង់ GX អត់ scan បាទគ្រាន់ជា scan តម្លៃគិតឲ្យតា170ទេបែកខ្នង XS នេះគិតឲ្យ100គុតបាទ100គុតអឺអេក្រង់ GX ដែរអត់ scan កាមេរ៉ាច្បាស់មកក្រោយ8តូចនេះ80 256ស៊ីទាំងអស់ XS Max នេះ120សនំស៊ីនជាំអានេះទីជាំតែមិនប៉ះពាល់ទេជាំប៉ុណ្ណឹងមានប៉ះពាល់ទេភាសាកន្លែងចុចអក្សរគឺផុតអស់ហើយនេះផុតអស់ហើយអញ្ចឹងអានេះតម្លៃល្អមែនទែន120ហើយចំពោះអេ10នេះ115 Note 10 Plus នេះបែកមុខបែកក្រោយទេមុខបែកអត់មាននេះណាបែកស្អាតបែកតែមួយជ្រុងនេះបាទបែកមួយជ្រុងហ្នឹងបែកស្អាតអេក្រង់អត់ដានអត់ជាប់ USA បែកខ្នងវាដាក់ case ប្រើបានហើយអញ្ចឹងអរគុណមួយមួយថ្ងៃនេះប៉ុណ្ណឹងឯងជួយ share ជួយ like។